អង្គការ បងដាក់ពាក្យប៉ុន្មានថ្ងៃដែរជាមួយហាងលក់ម៉ូតូ Honda ឆៃខ្ញុំ មួយថ្ងៃបាទចាំនៅហុងក្រុមហ៊ុន Honda ឆៃហៀងលឿនរហ័សទាន់ចិត្តបើបងប្អូនកម្មករការងារមកចង់ដាក់ពាក្យទៅបានម៉ូតូជិះធ្វើការអីមកក្រុមហ៊ុន Honda ទៅពាក្យលឿនសេវាទាន់ចិត្ត ជឿសួរបងបាទថ្ងៃនេះបានដល់ម៉ូតូបងណោះ បាទបាទ បងដាក់ពាក្យប៉ុន្មានថ្ងៃដែរជាមួយហាងលក់ម៉ូតូ Honda ឆៃខ្ញុំ មួយថ្ងៃ មួយថ្ងៃបងណោះ បាទ បងធ្វើការនៅណាដែរ មកធ្វើការនៅរោងចក្រអង្គការ បងចាស់អង្គការយើងឯងបងយល់យ៉ាងណាដែរជាមួយនឹងសេវាកម្មពីហាងលក់ម៉ូតូ Honda ឆៃខ្ញុំ សេវាកម្មនៅហុងក្រុមហ៊ុន Honda ឆៃហៀងលឿនរហ័សទាន់ចិត្ត លឿនហាក់ទាន់ បាទ បងមានអីចង់ផ្ដាំផ្ញើទៅបងប្អូនជាកម្មករកម្មការនីហ៎ បើបងប្អូនកម្មករការងារមកចង់ដាក់ពាក្យទៅបានម៉ូតូជិះធ្វើការអីមកក្រុមហ៊ុន Honda ជិះមកបាទជាពាក្យលឿនសេវាទាន់ចិត្ត យ៉ាអរគុណច្រើនបងអរគុណបាទអញ្ចឹងបងដកថ្ងៃល្ងាចទៀតហើយសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលគាត់ចង់បានម៉ូតូយកទៅប្រើប្រាស់ជិះធ្វើការឬក៏ជិះទៅធ្វើដំណើរផ្សេងផ្សេងឬក៏អំពេញការងារផ្សេងផ្សេងបងថ្ងៃហ្នឹងដកចំនួន5គ្រឿងហើយបងក្នុងថ្ងៃនេះអញ្ចឹងដកជារៀងរាល់ថ្ងៃអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ជាកម្មករកម្មការនីមិនថានៅក្នុងខេត្តតាកែវកំពង់ស្ពឺកពតឲ្យតែបងចង់បានម៉ូតូជាក់លាក់ចង់បានម៉ូតូជិះទៅធ្វើការ ដាក់ពាក្យជាមួយហាងលក់ម៉ូតូ Honda ឆាហ៊ីអ្នកខ្លះមួយថ្ងៃអ្នកខ្លះ1ម៉ោងអ្នកខ្លះ3ម៉ោងជំរើសមួយណាអញ្ជើញមកដល់ហាង Honda ឆាហ៊ីឬក៏ chat ចូល page Honda ឆាហ៊ីលាក់លេខទូរស័ព្ទយើងខ្ញុំនឹងខំផ្ដល់ព័ត៌មានជូន។